សញ្ញាបត្រសភៅគ្រួសារទៅតែកាត់បានបងត្រូវមកយកយកហើយតើមកណាគ្នាជាមួយនឹងប្រភេទ Camry Hybrid បងកាត់បានថ្មីស្លាកលេខបងប្រភេទស្លាកលេខហើយខ្ញុំឲ្យបងចូលរួមមុនត្រឹមតែ7200ដុល្លារភ្លាមអូខេបងឡានប្រភេទស្លាកលេខក៏ខ្ញុំធានាសឹងថាធានាខ្ពស់ជាងស្លាកពន្ធទៀតអញ្ចឹងមកបងខ្លាចលើគុណភាពរបស់វាបងបាច់ភ័យទេបងគុណភាពគឺខ្ញុំធានាឲ្យអត់បុកអត់ប៉ះអត់កាតតទេហើយ Camry មកគ្រឿងហ្នឹងគឺស្អាតខ្លាំងមែនតើតើតកាត់បានថ្មីថ្មីក្តៅក្តៅទេបងវត្តីមានលៀបបើបងមកដល់ឡានអត់ស្អាតខ្ញុំអត់ឲ្យបងច្នៃលុយសំបីតែមករៀលទេចាំបងណាគ្នាឆ្លងជាមួយនឹងប្រភេទ Camry មកគ្រឿងហ្នឹងខ្ញុំបញ្ជាក់តម្លៃឲ្យបងចូលរួមមុនត្រឹមតែ7200ដុល្លារចរចាតម្លៃបានបើថាអាចចរចាបានអាចនឹងដល់សល់7100ឬក៏7000គត់ក៏អាចហាក់បានដែរអញ្ចឹងត្រូវការមកចរតម្លៃចរចាតម្លៃជាក់ស្ដែងមកបងប្អូនតែងដាច់ក៏បានរំលោះក៏បានអវ៉ៃដោសេរីក៏បានដែរបងប្អូនអញ្ចឹងជាមួយវត្តធីមានលៀបបងប្អូនដកឡានលឿនមែនតើ15នាទីដកឡានឯកសារសុំពីស្លឹកអត្តសញ្ញាណប័ណ្ណសភៅគ្រួសារទៅតែកាត់បានណាបងត្រូវមកយកហើយ